ឯដំវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃទី21ខែមករាឆ្នាំ2021បានអញ្ជើញមកពិនិត្យមើលកសិដ្ឋានចិញ្ចឹមត្រីលំអ First Aquatic Industrial Co Ltd នៅភូមិកោះផុសឃុំដីអិតស្រុកគៀនស្វាយខេត្តកណ្ដាល Mr. Lee Sigan ដែលជាអ្នកគ្រប់គ្រងទូទៅបានជម្រាបជូនឯដំរដ្ឋមន្ត្រីជ្រាបថាកសិដ្ឋានបានចាប់ផ្ដើមដំណើរការនៅឆ្នាំ2017ដោយចំណាយទុនវិនិយោគចំនួន4លានដុល្លារមិនរួមបញ្ចូលទាំងការវិនិយោគលើការកសាងហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់ទៀតផងបច្ចុប្បន្នគឺមានការចិញ្ចឹមត្រីលំអគឺត្រីនាគនាំពូជចូលពីប្រទេសចិនត្រីបបែទឹកសាបនិងចាត្រីសាបកម្ពុជាជាច្រើនប្រភេទទៀតផងដែរនៅក្នុងឆ្នាំដំបូងនេះកសិដ្ឋានក្រុងនឹងនាំចិញ្ចឹមត្រីនាគជាង1000ក្បាលនៅក្នុងមួយឆ្នាំនឹងត្រីបាវ៉ាលជាង5000ក្បាលក្នុងមួយឆ្នាំទៅកាន់ទីផ្សារប្រទេសចិនដោយគិតនៅក្នុងតម្លៃត្រីនាគពេញវ័យលក់បាននោះគឺតម្លៃ1000ដុល្លារនៅក្នុងមួយក្បាលនិងត្រីបាវ៉ាលគឺចំនួន200ដុល្លារនៅក្នុងមួយក្បាលតម្លៃគឺអាស្រ័យទៅលើប្រភេទពូជពណ៌ទំហំនិងអាយុរបស់វាកសិដ្ឋានប្រើកម្មករសរុបចំនួន50នាក់ដែលនៅក្នុងនោះគឺមានអ្នកជំនាញជលផលទាំងខ្មែរនិងចិនចំនួន10នាក់ផងដែរបន្ទាប់ពីបានអញ្ជើញពិនិត្យមើលនៅសកម្មភាពខ្សែច្រវាក់ផលិតកម្មនៅក្នុងកសិដ្ឋានរួចមកអាដាមរដ្ឋមន្ត្រីវិញសខុនបានធ្វើការវាយតម្លៃខ្ពស់ចំពោះក្រុមហ៊ុនដែលបានចុះទុនវិនិយោគបង្កើតកសិដ្ឋានចិញ្ចឹមត្រីលំអដែលសកម្មភាពទាំងអស់នេះគឺសំស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅក្នុងការគ្រប់គ្រងនិងលើកទឹកចិត្តដល់វិនិយោគិនក្នុងនិងក្រៅប្រទេសសម្ដែងលើកស្ទួយវិស័យវារីវប្បកម្មនិងការនាំចិញ្ចឹមត្រីលំអក្នុងការចូលរួមត្រង់ខឿនសេដ្ឋកិច្ចជាតិផងដែរព្រមជាមួយនឹងសមិទ្ធផលដែលក្រុមហ៊ុនសម្រេចបាននាពេលបច្ចុប្បន្នអាដាមរដ្ឋមន្ត្រីបានធ្វើការណែនាំឲ្យក្រុមហ៊ុនត្រៀមរៀបចំឯកសារបច្ចេកទេសពាក់ព័ន្ធដល់ការចិញ្ចឹមសម្រាប់ឈានទៅដល់ការរៀបចំពិធីសារនាំចេញត្រីលំអទៅកាន់ប្រទេសចិនដោយត្រូវសហការជាមួយនឹងរដ្ឋបាលជលផលកម្ពុជាធ្វើការទំនាក់ទំនងជាមួយនឹងអគ្គរដ្ឋបាលកូចិនស្នើសុំបែបបទឬលក្ខខណ្ឌតម្រូវចាំបាច់នានាពីខាងភាគីចិនជាជំហានបឋមដើម្បីឲ្យដំណើរការនាំចេញនៅពេលខាងមុខនេះប្រព្រឹត្តទៅដោយរលូនជាវិងការកកស្ទះផលិតផលដែលកសិដ្ឋានចិញ្ចឹមបានអាដាមរដ្ឋមន្ត្រីបានលើកទឹកចិត្តទៅដល់ក្រុមហ៊ុនដោយបញ្ជាក់ថាក្រសួងក៏ដូចជារដ្ឋបាលជលផលនឹងរងចាំសហការសម្របសម្រួលដើម្បីឲ្យដំណើរការវិនិយោគចិញ្ចឹមត្រីលំអនេះនិងដំណើរការនាំចេញត្រីលំអនេះសម្រេចទទួលបានជោគជ័យផងដែរ